្វាគមន៍ទស្សនិកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលព័ត៌មាននៅពេលនេះគឺតកតងទៅនឹងកញ្ញាគង់កែវមរកតនិងមកលីត្រដាងពីការពុះពៀតស៊ូក្នុងវិថីសិល្បៈក្នុងនាមជាមនុស្សស្រីតាមរយៈកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះតារាចម្រៀងស្រីវ័យក្មេងដែលត្រូវបានគេដឹងថាគឺជាអតីតបេក្ខនារីនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី3គឺកញ្ញាគង់កែវមរកតនោះនាងនឹងចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅល្ងាចថ្ងៃសៅរ៍ចុងសប្តាហ៍នេះនាងនឹងចែករំលែកនៅបទពិសោធន៍ផ្ទាល់ខ្លួនការតស៊ូពុះពារក្នុងវិថីសិល្បៈក្នុងនាមជាមនុស្សស្រីម្នាក់ព្រមទាំងរឿងរ៉ាវអាចកំបាំងផ្ទាល់ខ្លួននិងការយល់ច្រឡំរបស់មហាជនថានាងនឹងលោកវងឋានន្តមានទំនាក់ទំនងពិសេសជាមួយគ្នាដល់ទស្សនិកជនឲ្យបានជ្រាបកាន់តែច្បាស់ដូច្នេះសូមទស្សនិកជនរងចាំតាមដានទាំងអស់គ្នាថាតារាកិត្តិយសរបស់យើងបកស្រាយរឿងរ៉ាវអាចកំបាំងក្រៅឆាកអ្វីខ្លះដែលមហាជនមិនទាន់បានដឹងជាការពិតកញ្ញាគង់កែវមរកតបច្ចុប្បន្នគឺជាតារាចម្រៀងមួយឌួងទទួលបានការគាំទ្រច្រើនគួរសមពីសំណាក់ទស្សនិកជនទោះបីជាមិនទទួលបានជ័យលាភីនៅក្នុងកម្មវិធីប្រឡងចម្រៀង Cambodian Idol រដូវកាលទី3ក្តីប៉ុន្តែទីផ្សារសិល្បៈក៏ដូចជាការចេញទៅច្រៀងតាមបណ្ដាខេត្តនានានិងតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ហាក់មានជាហោហែផងដែរយ៉ាងណាមិញបែបព័ន្ធទៅនឹងការពុះពៀរក្នុងវិថីសិល្បៈព្រមទាំងអាចកំបាំងផ្ទាល់ខ្លួនរឿងរ៉ាវស្នេហាដែលទស្សនិកជនមិនទាន់បានជ្រាបនាងនឹងចូលខ្លួនមកបកស្រាយឲ្យទស្សនិកជនជ្រាបកាន់តែច្បាស់តាមរយៈបទសម្ភាសន៍នៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាតាមរយៈការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និងខ្មែរ Talking នៅថ្ងៃសៅរ៍ទី27ខែតុលាឆ្នាំ2018ចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់ហើយនឹងត្រូវចាប់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី28ខែតុលានៅវេលាម៉ោងដដែល